តើបើសិនជាភាពសាមគ្គីនេះត្រូវបានយើងកសាងឡើងនៅគ្រប់ទីកន្លែងទាំងអស់មិនថាមែប៊ឺនស៊ីដនីអាតាឡែតព្រីស្បិនណអាកាំងឬយុរ៉ុបដូចគុណកណាទីហោបើសិនជាយើងចេះកសាងនៅភាពសាមគ្គីនេះឡើងមានទំនុកចិត្តខ្ពស់មានគេហៅថាមានអាការសាមគ្គីគ្នានោះវាមានវាមានស្អីខ្លះណែការទុកចិត្តគ្នាណែយើងកំបង្កើតនៅទំនុកចិត្តលើគ្នាណែបង្កើតគេហៅថានៅចិត្តរបស់យើងនឹងឲ្យស្រូបយកនៅរឿងបញ្ហាជាតិជាធំជាងបញ្ហាផ្ទាល់ខ្លួនណែឃើញទេហើយយើងធ្វើម៉េចកុំឲ្យដើរចន់កែងគ្នាណែដើរចន់កែងខ្ញុំចង់និយាយគេ កុំឲ្យលើកំហុសគ្នាច្រើនពេក អើមនុស្សដែលគុណការធ្វើស្អីក៏ដោយដែលគុណអ្នកណាក៏ដោយធ្វើក៏តែងតែមានការឆ្លោះឆ្លោយមិនតិចក៏ច្រើនដែរចំណុចមួយនងជាអានឹងវាវាคล้ายទៅជាធម្មជាតិរបស់មនុស្សបាត់ហើយធម្មជាតិយើងចង់និយាយនឹងបើថាទៅជួនពួកគាត់ធ្វើទៅគាត់ជួនគេមានការឆ្កែមឆ្គងខ្លះគាត់មិនដឹងឃើញទេប៉ុន្តែអានោះវាជាធម្មជាតិបងគាត់ជីងមកអញ្ចឹងហើយយើងដែលនៅខាងក្រៅសៃវៀននោះយើងមិនគួរមើលនៅអាចចំណុចតូចតាចចំណុចអវិជ្ជមានដើម្បីនឹងយកអាលើកយកអត់អាចចំណុចអវិជ្ជមានមួយហ្នឹងហើយដើម្បីតកាច់បំបាក់នៅចំណុចវិជ្ជមានហ្នឹងគឺថាអាហ្នឹង បរាជ័យ បរាជ័យធំបើសិនជាប្រជាជនជនជាតិដើមខ្មែរក្រមយើងយល់ឲ្យល្អយល់ឲ្យត្រឹមត្រូវយើងមើលឃើញបងប្អូននៅទីកន្លែងណាក៏ដោយបើសិនជាបងប្អូននោះបង្កើតនៅដូចថាធម្មតាដូចខ្ញុំនិយាយមិញថាត្រូវតែមានការឆ្លោះធ្លួយឈាមគង់ខ្លះអាការធ្វើទៅគាត់ណាបានតែយ៉ាងហោចណាស់យើងកុំកុំយកអាបញ្ហាហ្នឹងមកមកមកជជែកគ្នាច្រើនពេកយើងត្រូវយកអាបញ្ហាដែលជជែកគ្នាយ៉ាងច្រើននេះណាអាថ្ងៃទិវាបាត់បង់ទឹកដីនេះអាទិវាបាត់បង់សិទ្ធនេះទិវាប្រវត្តិសាស្ត្រហ្នឹងយកជជែកគ្នាបានច្រើនយករឿងវប្បធម៌និងប្រពៃណីរបស់ជនជាតិដើមខ្មែរក្រមយកបានច្រើនរឿងបញ្ជូនកូនបញ្ជូនចៅទៅរៀនសូត្រទៅចូលបួសដើម្បីរក្សានៅគេហៅថាគេហៅថាទីសក្ការៈបូជាតែដូនតាយើងទុកមកអាចំណុចអស់ហ្នឹងគឺយើងទាំងអស់គ្នាក្នុងចំណោមជនជាតិដើមខ្មែរក្រមទាំងអស់តើចេះចូលរួមតែម្ដងហើយតើចេះលើកទឹកចិត្តគ្នាទៀតគុណសំខាន់ណាស់ការលើកទឹកចិត្តបើសិនជាសំបីដគុណដគុណតើដឹងថាការលើកទឹកចិត្តហ្នឹងវាអាចលើកទឹកចិត្តហ្នឹងឲ្យមនុស្សធ្វើអ្វីបាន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 តាមសម្រេចឥឡូវឧទាហរណ៍លោកកណាឧទាហរណ៍មួយបើសិនជាកូនចៅជនជាតិដើមខ្មែរក្រមយើងបើសិនជាម្ដាយឪពុករបស់គាត់គាត់ចេះលើកទឹកចិត្តកូនចៅគាត់កុំវាយបាក់សោះ